Look, Slim. Tell me, you know, why like he and Ang Tha got bad bang chivut? Rabah made the norm from rot Islam. Could you change your name to Donald Trump? ជាជ័យជំនះដ៏ធំដោយសារតាប្រធាននាយកប្រដ័យរបស់សហរដ្ឋអាមេរិករូបនេះបានដាក់គោលដៅរួចជាស្រេចទៅហើយចាំតាំងពីក្រោយលោកបានឡើងកាន់តំណែងជាប្រធាននាយកប្រដ័យរបស់សហរដ្ឋអាមេរិកគឺលោកធ្វើយ៉ាងណាគឺកម្ចាត់ក្រុមភេរវៈជនឲ្យអស់នៅទាំងខាងប្រទេសអ៊ីរ៉ាក់ប្រទេសស៊ីរីនិងនៅជុំវិញពិភពលោកទាំងអស់ចឹងហើយបានជាចំណាត់ការគឺលោកត្រាំមិនមែនទៅតែនឹងធ្វើនៅពេលនេះទេ សូមបែរតែនៅក្នុងប្រទេសអ៊ីរ៉ាក់ក៏ដោយក៏សហរដ្ឋអាមេរិកបានបង្កើតជាកងកម្លាំងចម្រុះអន្តរជាតិមួយដើម្បីវាយប្រហារបំបែកសម្បុកលាក់ខ្លួនរបស់ក្រុមភេរវៈជនទាំងនៅខាងប្រទេសអ៊ីរ៉ាក់និងនៅខាងប្រទេសស៊ីរីក្នុងគោលដៅបញ្ចប់រចនាសម្ព័ន្ធនិងបញ្ចប់ទីតាំងការកាប់របស់ក្រុមភេរវៈជន ដូច្នេះនេះជាជ័យជំនះមួយរបស់លោកដូណាល់ត្រាំហើយម្យ៉ាងទៀតជាជ័យជំនះមួយដែរដើម្បីលុបលាងនៅបញ្ហាទាំងឡាយដើម្បីជំរះនៅចំងល់ទាំងឡាយរបស់ក្រុមមន្ត្រីទាំងខាងសហរដ្ឋអាមេរិកទាំងមេដឹកនាំនៅជុំវិញពិភពលោកដែលរិះគន់យ៉ាងខ្លាំងចំពោះការសម្រេចចិត្តរបស់លោកត្រាំក្នុងការដកកងទ័ព ប្រមាណ1,000នាក់ចេញពីភាគឥសាននៃប្រទេសអ៊ីរ៉ាក់ក្នុងរយៈពេលប្រមាណថ្ងៃនេះគឺលោកត្រាំមានការរិះគន់ខ្លាំងរិះគន់នឹងទាំងមន្ត្រីរបស់ខ្លួនផងទាំងមេដឹកនាំជុំវិញពិភពលោកផងដោយភាគច្រើនរិះគន់ថាការសម្រេចចិត្តរបស់លោកដូណាល់ត្រាំក្នុងការដកកងកម្លាំងយោធារបស់សហរដ្ឋអាមេរិកដែលសហការជាមួយក្រុមកុលសម្ព័ន្ធខឺតនៅក្នុងប្រទេសស៊ីរីនេះ គឺជាឱកាសមួយដែលធ្វើឲ្យក្រុមភេរវៈជនដែលធ្វើឲ្យរចនាសម្ព័ន្ធនៃអង្គភាពភេរវៈកម្មរបស់ក្រុមไอซิสនៅក្នុងប្រទេសស៊ីរីនេះងើបឡើងវិញប៉ុន្តែមិនងើបទេខាងកងកម្លាំងកម្ពុជាដូចរបស់សហរដ្ឋអាមេរិកបែរជាបានសម្លាប់លោកអាប៊ូបាកើអាល់បាក់ដាឌីដែលជាមេដឹកនាំកំពូលរបស់ក្រុមរដ្ឋអ៊ីស្លាមខ្ញុំបញ្ជាក់ជូនដែរថាតំណែងមរណភាពនៃ អាប៊ូបាកើអាល់បាក់ដាឌីដែលជាមេដឹកនាំកំពូលនៃក្រុមរដ្ឋអ៊ីស្លាមไอซิสនេះគឺមិនមែនជាលើកទី1ទេច្រើនលើកហើយ3លើកទៅហើយប៉ុន្តែលើកមុនៗនោះគ្រាន់តែមានការអះអាងពីមេបញ្ជាការកងកម្លាំងយោធាពីអាជ្ញាធរផ្សេងៗដូចជាខាងរុស្ស៊ីដូចជាខាងអ៊ីរ៉ង់ជាដើមដោយមិនមានមេដឹកនាំកំពូលនៅប្រទេសណាអះអាងទេ ប៉ុន្តែកាលពីថ្ងៃអាទិត្យម្សិលមិញនេះគឺលោកដូណាល់ត្រាំផ្ទាល់តែម្ដងដែលបានប្រកាសពីការវាយកំទេចចោលនៅមេដឹកនាំកំពូលរបស់ក្រុមរដ្ឋអ៊ីស្លាមไอซิสគឺអាប៊ូបាកើអាល់បាក់ដាឌីនេះបាទ យើងមកឃើញថាសម្រាប់ក្រុមរដ្ឋអ៊ីស្លាមไอซิสនេះគឺជាចលនាក្រុមភេរវៈនិយមដ៏ធំមួយនៅលើពិភពលោកចង់ឲ្យលោកសេរីបញ្ជាក់ជូនដល់ទស្សនិកជនលម្អិតបន្តិចថាតើ Abu Bakr al-Baghdadi ni គឺ បាន បង្កើត នៅ ក្រុម Islam ICC នេះ ដោយ របៀប ណា ដែរ បាទការបង្កើតហ្នឹងមានរឿងវែងឆ្ងាយ គឺ ដោយ សារ តែ ក្រោយ ពី សហរដ្ឋ អាមេរិក បាន ធ្វើ អន្តរាគមន៍ ខាង យោធា ចូល ទៅ ក្នុង ប្រទេស ឥរាក់ កាល ពី ឆ្នាំ 2003 Abu Bakr al-Baghdadi នេះ បាន ចូល ធ្វើ ជា ទាហាន ហើយ Abu Bakr al-Baghdadi នេះ គឺ អាយុ គឺ កើត កាល ពី ឆ្នាំ 1971 មក ដល់ ពេល នេះ គឺ 48 ឆ្នាំ ហើយ ហើយ កាល នោះ Abu Bakr បានមុន គេ គឺ បង្កើត ជា ក្រុម ភេទ ក្រុម យុវជន មក ក្រុម ពេលនោះ គេ សង្ស័យ ក៏ ចាប់ អាប៊ូ បាកើ នឹង កាល ពី ឆ្នាំ 2003 នឹង ដាក់ ពន្ធ នាគារ ប៉ុន្តែ មិន យូរ ប្រមាណ ទេ ដោយ សារ តែ គ្មាន ភស្តុ តាង ជាក់ ស្តែង ក៏ ដោះ លែង វិញ ទៅ ដល់ ដោះ លែង អាប៊ូ បាកើ អាល់ បាក់ដាឌី បាន ចូល ទៅ ក្នុង ក្រុម ចលនា ឧទាម មួយ នៅ ក្នុង ប្រទេស ស៊ីរី គឺ ឧទាម ស៊ូនី ឈ្មោះ ជីហាត ហើយ ពេល ដែល ចូល ទៅ ខាង ឧទាម ស៊ូនី នេះ អាប៊ូ បាកើ បាន ក្លាយ ជា មេ ដឹក នាំ របស់ ក្រុម ចលនា ឧទាម នៅ អ៊ីរ៉ាក់ នឹង មិនត្រឹមតែប៉ុណ្្នឹងទេមិនយូរប្រមាណក្រោយពីថ្លៃជាមេដឹកនាំអាប៊ូបាកើអាល់បាក់ដាឌីបានបង្កើតជាទឹកដីមួយជាទឹកដីមួយទាំងខាងប្រទេសអ៊ីរ៉ាក់នៅមួយផ្នែកនិងខាងប្រទេសស៊ីរីនេះមួយផ្នែកក្នុងកំឡុងពេលដែលសហរដ្ឋអាមេរិកបានដកកងទ័ពចេញពីប្រទេសអ៊ីរ៉ាក់ដូច្នេះជាឱកាសល្អអាប៊ូបាកើអាល់បាក់ដាឌីបានបង្កើតជាក្រុមពីក្រុមស៊ូនីនឹងទៅជាក្រុមរដ្ឋអ៊ីស្លាមមួយដែលគេហៅ IS ISនឹងអ៊ីស្លាមិកស្តេតរដ្ឋអ៊ីស្លាមក្នុងរដ្ឋអ៊ីស្លាមនឹងមាន IS មាន ISIS និងមាន ISIL IS នឹងគឺរដ្ឋអ៊ីស្លាមនឹងហើយដែលចេញទៅជា ISIS គឺ Islamic State of Iraq and Syria គឺសំដៅលើចលនាភេរវកម្ម
đặc nuông đòi Abu Bakr al-Baghdadi nơi bị tiêu diệt mà phái nâng nơi bị tiêu diệt mà phái mũi tiết chỉ cho là na ruột Islam cho là na phê vẽ cam đôi khi chúng mua ISIL ISIL nâng cứ Islamic State of Syria and Levant cứ chỉ cho là na phê vẽ cam rồi bọc rồng ruột Islam IS nâng đáy còn tại nơi phía Syria nâng mà phái nơi hàng Libya nâng mà phái đối với này bậc cao chỉ phơi cá đòi Abu Bakr al-Baghdadi ในกรมรัฐอิสลามไอซิสไอเอสไอซิสหรือก็ไอซิลนี่คือการปิดชั่งปีปอนดับบุญกับลองเต๋อโดยประกาศในนองติกรงมูซูลในประเทศอิรักโดยในให้บานเจียกาบงกอบังกาบานมานี่คือสหรัฐอเมริกาบานพอดอลดัมไลพอดอลจีรงวอนจีเตประรหดดอลเต็มมาให้ปรามเลียนดอลล่าประสันบาบกุลนาสถาบันนาหรือชนนามุ้ยจงอลบังฮันปัวดมิ้นได้เชียนดอลกากรมติจาวได้เชียนดอลกาจับพลุนอาบูบาเกอร์อัลบักดาดีจับตั้งปีคราวิชนำปีปอนดับบวนเมาจะให้มันจะอาบูบาเกอร์อัลบักดาดีคือการปฏิบัติการบอกกองมองดูบิเซอร์บอสฮาร์ดอเมริกาเป็นไงสมัยนี้คือจะจูบเจย์มวยบอกทางในยูไบกาบอร์ติบอสฮาร์ดอเมริกาพ้องจะจูบเจย์มวยนองยุทธศาสตร์ประโยชน์ไปช่างหนึ่งกรมเพรียบในยุ่มพ้องบ่าបាទទោះបីជាមានប្រតិកម្មផ្សេងផ្សេងគ្នាចំពោះការស្លាប់នេះយ៉ាងណាក៏ដោយក៏យើងមើលឃើញថាចំពោះការស្លាប់របស់ Abu Bakr al-Baghdadi គឺជាគុណសម្បត្តិមួយដ៏ធំរបស់អាមេរិកនៅក្នុងការកម្ចាត់នៅចលនាក្រុមភេរវជននិយមដ៏ធំនៅក្នុងពិភពលោកយើងនៅតែបន្តតាមដានជាបន្តទៀតអំពីការស្លាប់របស់មេដឹកនាំមួយរូបនេះថាតើនៅពេលដែលមេដឹកនាំរូបនេះបានបាត់បង់ជីវិតទៅចលនាក្រុមភេរវជននិយម ISIS នឹងអាចអស់ដែរឬទេនៅលើពិភពលោកអរគុណលោកស្រីសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះចា៎បាទអរគុណ